Bye.
Nemo tassa, hekavetau, arehatau,
សម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោរិគរិយាណមស្ការថ្វាយបង្គំមេនៃខ្ញុំព្រះករុណាអាត្មាភាពអត្ថោជូលមានដល់ភគវតោចំពោះព្រះដែលមានព្រះភិយតស្សព្រះអង្គនោះរហតោដែលព្រះអង្គជាទូព្រះអរហន្តសម្មាសម្ពុទ្ធស្សព្រះអង្គជាអ្នកត្រាស់ដឹងនៅញ្ញាធម៌ដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយនមស្ការចំពោះព្រះធម៌ទាំង 84,000 ព្រះធម្មខន្ធដោយសេចក្តីគោរពនមស្ការចំពោះព្រះសង្ឃទាំងពីរប្រការមានសមត្ថសង្ឃនិងអរិយសង្ឃដោយសេចក្តីគោរពជ្រះថ្លាទូលព្រះបង្គំខ្ញុំប្រករណាសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងឯសូមនមស្ការចំពោះព្រះដែលជាគុណជាម្ចាស់គ្រប់អង្គដែលមានព្រះវត្តមាននៅនឹងរោងបុណ្យនេះដោយសេចក្តីគោរពនិងជ្រះថ្លាធ្វើការរាប់អានចំពោះលោកម្ចាស់ដែលជាអបសរគ្រប់អង្គចម្រើនពរសម្តេចអាចារ្យធំអុកញ៉ាលោកជំទាវលោកស្រីទាំងអស់គ្នាហើយសូមចម្រើនពរដល់ញាតិញោមម្ចាស់បុណ្យថ្ងៃនេះនៅភូមិប្រជុំឃុំស្រែរនងស្រុកត្រាំកក់ខេត្តតាកែវដោយម្ចាស់ដើមទៀនប្រធានដើមបុណ្យបានប្រារព្ធពិធីបុណ្យឆ្លងចេតដីគម្រប់ខួប7ឆ្នាំបញ្ចុះអធិធាតនិងអភិសេកដោយឧទ្ទិសកុសលជូនទៅដល់បុព្វការីជនមានច្រើនកុសកលឈ្មោះនេះតែចែកដីប៉ុណ្ណឹងដឹងនៅអស់អត់ទេគឺជាដូនជាតាចិត្ត60អ្នកណាហើយអ្នកផ្ដើមបុណ្យនេះមានអ្នកស្រីលឹមកំអេងអញ្ចឹងណាព្រមទាំងកូនចៅអត់ប្ដីវាអត់មានប្ដីលោកលឹមប្រុសនិងភរិយាព្រមទាំងបុត្រលោកលឹមឡោះនិងភរិយាព្រមទាំងបុត្រអ្នកស្រីណប់ងានិងស្វាមីព្រមទាំងបុត្រអ្នកស្រីលឹមហាជព្រមទាំងបុត្រអត់មានប្ដីលោកហេងស៊ីហនណាវៃខោរេអានេះគេអានតាមអសតើឥឡូវបោះប្រយងប្រាប់ព្រោះលោកអានតាមអសសរសេរអញ្ចឹងលោកហេងស៊ីហួននិងភរិយាព្រមទាំងបុត្រអ្នកស្រីលឹមហុងនៅកំមព្រមទាំងបុត្រអ្នកស្រីលឹមឡានិងស្វាមីព្រមទាំងបុត្រថ្ងៃនេះមេឃរៀងតិចបន្តិចញោមនេះ
បានមកដល់រោងបុណ្យតិចតិជុំបែបបារមីលោកខ្លាំងក៏មិនដឹងទេព្រោះហេងបានទៅពីបុណ្យមកបុណ្យនោះសាមុនទៅទេចប់ភ្លៀងគេទេអរគុណបានតែគុណមកមេឃភ្លៀងព្រមដែលភ្លៀងថ្ងៃនេះមកបាត់ថ្ងៃដល់ទេហើយបើកថ្ងៃវិញថ្ងៃនេះអាត្មាតាមពិតបុណ្យនេះត្រូវសម្ដែងធัวហ្នឹងគឺម៉ោង5ប៉ុន្តែដោយអខានបុណ្យគេមករោងប៉ិនមករោងហ្នឹងគេលើកទៅទេស្អែកវិញតាមពិតថាម៉ោង2នេះទេសនានៅឧដុង្គកំពង់ស្ពឺយើងភ្នំអត្តរិទ្ធផ្លូវចូលហ្នឹងដល់អត់ឃើញម្ចាស់បុណ្យគេទេមកអាត្មាក៏មកនេះមកលៀងឡានលៀងអីត្រឹមតកែវហ្នឹងហើយក៏មកនេះទេនេះទៅឥឡូវម្ចាស់បុណ្យគាត់សុំថាស្អែកហ្នឹងមិនទៅទេហ្នឹងវិញស្អែកវាឡើង4រោងអាត្មាហ្នឹងស្អែកនេះពេលព្រឹកម៉ោង8ទេសនាខាងលិចខេត្តកពតម៉ោងមកដល់10កន្លះទេសនានៅឧដុង្គហ្នឹងហើយម៉ោង2ម៉ោង3ទេសនានៅស្រុករលាផ្អៀកំពង់ឆ្នាំងម៉ោង7យប់មកទេសនាកាកូនគេនៅម្ដុំផ្សារក្បាលខ្មោចមានចុងក្រោយគឺកានៅយើងលិចនេះលោកកាហ្នឹងគេមិនលោកទេដែរណាលោកនេះទេទាំងអស់កាក៏ទេខ្មោចងាប់ក៏ទេមនុស្សងាប់ក៏ទេឆ្កែងាប់ក៏ទេឲ្យតែមុនទេទាំងអស់មានចាំថាដល់មានបុណ្យចាំទេតើឲ្យតើគេមុនអទេហើយប្រកេនតើជ្រូកងាប់ក៏ទេពួកបួសលោកសម្រាប់ប្រទេសគេមុនមិនទេក៏មិនដឹងបួសទៅអីដែរហើយនិមន្តទេសនាហ្នឹងអាត្មាក៏ចេះតើទេទៅទេបើតាមចេះហ្នឹងគេមានដូចចេះស្អីទេញោមពូមួយខែមួយឆ្នាំចូល3ឆ្នាំជាងហើយក៏ពីម្ដែលមើផងប៉ុន្តែគេមិនទេជាទេធ្វើម៉េចបើយើងអ្នកទេរហើយកាលពីមុនទេប្រាត់ព្រៀងទេប្រាត់ព្រៀងហ្នឹងគេចង់និយាយថាយកចិត្តទុកដាក់និយាយធัวហ្នឹងមានធัวពួក3ធัวពួក5ធัวពួក4ធัวពួក2លើកមកទេសនាណាលើកមកទេសនាដល់ឯងទេសត្រឹមត្រូវពេកគ្មានអាណាមុនឯងប្រកែទេសត្រឹមត្រូវគ្មានអាណាមុនលេងទេសត្រឹមត្រូវនិយាយអាដើមគេសុតមកដល់និយាយដើមគេសុតគេមុនច្រើនឯងឮស្អីគេក្រេតក្រោមានទូរស័ព្ទនៅចិត្តនឹងណាដល់អញ្ចឹងទៅក៏តាមដំណើរនឹងទៅអាឯងនិយាយធัวអាច្រើនទេឲ្យគេស្ដាប់ហើយគេនិយាយដើមទៀតលោកឯងទេអត់ព្រោះស្ដាប់សោះគេថាទេអត់ព្រោះហើយអញ្ចឹងអីចេះតែមន់មកដែរឆ្ងល់គេថាទេអត់ព្រោះសោះដល់ប្រកែទៅពេកនិយាយនេះខ្លះនោះខ្លះមន់ច្រើនអ
យអ្នកទៅមាន1 2បើខ្លះងប់ចង់អស់ហើយអ្នកទៅហ្នឹងអ្នកនិយាយដើមអាត្មាអីហ្នឹងច្រើនគ្នាបន្តអាត្មានិយាយត្រង់ញោមធ្វើជាអ្នកទេសនាអាត្មាអត់ដែលខ្វល់ពីមជ្ឈដ្ឋានអ្នកដទៃរឿងរិះគន់រិះទៅប៉ុន្តែកុំឲ្យអាត្មារិះវិញចង់រិះគន់អាត្មាហ្នឹងធ្វើឲ្យលើសអាត្មាសិនណាបសក់អត់និយាយលោកទេបសក់ខ្លះរិះគន់អាត្មាហ្នឹងកាន់ក្បាលមេក្រូនិយាយឲ្យលើសអាត្មាសិនហើយបើថាមិនបានមកកូនជើងអាត្មាទេកុំមករិះគន់ប្រយ័ត្នម៉ាត់ដៃចេញភ្លើងមកជើងចេញតកោទឹកខ្លួនឯងនិយាយតែ10 20នាទីនៅតតាតតើកតតាតតើកខ្លះហ្នឹងឲ្យវេខុសវេត្រូវវេត្រូវវេខុសបើនិយាយតែដើមលោកមែនតតាអាចារ្យតយាយយាយហ្នឹងក៏ណាស់ដែរមែនណាស់ដែរដាក់ឲ្យជ្រះក្អែលអញ្ចឹងថ្ងៃក្រោយហៀនមន់មកទៀតទេណែនេះនិយាយឲ្យច្បាស់ទាំងអស់គ្នាហើយផ្ដាំដល់បដិជគុណគ្រប់ព្រះអង្គអញ្ចឹងធ្វើអ្នកទេសនាបើតម្រូវតែចិត្តគេខ្លាចខុសខ្លាចគេខឹងខ្លាចគេនិយាយដើមមិនបាច់ទេបើដោយដេកងប់នៅវត្តទៅល្អអញ្ចឹងហើយបើថាធ្វើអ្នកទេដូចឡុងចន្ទាហ្នឹងប្រែថាមិនទើសក្បាលណាឡុងចន្ទាហ្នឹងអញ្ចឹងពេញចិត្តណានិយាយទៅនឹងអ្នកឯងស្ដាប់កើតចាំមុនស្ដាប់មិនកើតក៏មុនគ្មានអាណាងវអីមុនទេតែខ្លួនឯងមុខក្រាស់យ៉ាដាដែលគុណប្រយ័ត្នភ្លេចគុណប្រយ័ត្នភ្លេចយ៉ាដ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 ែលចង់មកទៀតហ្នឹងតាមមកចិត្តក្តៅចង់ឲ្យយកដូងនឹងបោកឲ្យរត់ពេញរោងបុណ្យហ្នឹងហេនោះដូងនេះដូងនឹងដឹងផ្អែមអត់ទេណាហើយដូងស្រុកថ្មអត់សូវផ្អែមមកដូងនេះបែបផ្អែមស្រួលអានឹងគេឡំដូងហ្នឹងណានេះប្រាប់យកបុណ្យទៅអញ្ចឹងបានថ្មថាញាតិញោមក៏អញ្ចឹងដូចគ្នាជាពិសេសយើងម្ចាស់បុណ្យអាត្មាយុបមិញនិយាយហើយបើឡូវនិយាយកន្លែងនេះបន្តិចទៀតយើងអ្នកនិមន្តបានន័យថាយើងចង់បានលោកយើងចង់ស្ដាប់លោកប៉ុន្តែមានអ្នកខ្លះគេស្អប់លោកនឹងនិយាយវាត្រង់ពេកគេនិយាយចេះទៅមន់អីលោកនឹងខ្វះលោកមន់ទៅមន់លោកនឹងមានម្ចាស់បុណ្យមួយនោះរៀងភ្លីភ្លើគេទេទៅម្ខានអាត្មាវិញថាកណាចង់បានដែរតែតាអាចារ្យ2 3អ្នកគេថាអត់ឲ្យមន់ទេមន់លោកចិត្តចិត្តនេះវិញអាត្មាថាអឺទៅមន់អាណាមន់នោះហើយដល់ចុះឡើងចុះឡើងគេទេមកម្ដងទៀតខ្ជិលឥឡូវបងបងថាឲ្យយកដូចគុណឯងអាត្មាថាទៅមន់ជ្រូកោធ្វើដូចលោកនឹងក្មេងបៀមដៃចង់ឯងមន់ក៏មន់ចង់ឯងមិនខានក៏មិនខានអញ្ចឹងហ៎នេះប្រាប់ឲ្យច្បាស់ម្ដងទៀតកុំអារបៀបលោកមិនមត់ថាលោកមិននិយាយនេះនិយាយឲ្យដឹងទាំងអស់គ្នាឥឡូវថ្ងៃនេះគឺម្ចាស់ដើមទៀនប្រធានដើមបុណ្យនឹងក៏មានចិត្តលះបង់ខ្ពង់ខ្ពស់បានធ្វើបុណ្យនេះឡើងបុណ្យនេះធំណាស់ញោមគាត់ដល់លោកប្រមាណលោកប្រមាណអង្គលោកប្រមាណ
6 10ទាំងអស់ទាំងអស់ប្រមាណមិនលោកមកមកមកហ្នឹងមកឆាន់មកអីហ្នឹង8 10អង្គហើយបើមួយអង្គ100,000នោះអស់ប្រមាណណាចេះនិយាយទៅញោមមើលកេនប្រមាណប្រកេនទៅមួយអង្គ20,000ក៏វាក្រែលដែរមួយអង្គ30,000ក៏វាក្រែលដែរចង់និយាយថាប្រកេនតិចក្តីច្រើនក្តីអត់ខ្វល់ទេសំខាន់បានលោកវត្តយើងមកទាំងអស់អង្គសបាយអ្នកបួសនឹងមាន4យើងនេះលោកមានអង្គវត្តអង្គសំរិទ្ធនេះ6 10វត្តអញ្ចឹងមិនមានលោកច្រើនទៀតណាវត្តអញ្ចឹងសោះណាដូចភ្នំបរិយនេះអត់តាយ៉ាប់ជាងនឹងទៀតភ្នំបរិយហើយមាន10ជាងដែរភ្នំបរិយយើងនេះនៅមានប្រសក់ជើងវត្តអីគ្រាន់ភ្នំបរិយមានតែមកភូមិគត់200គ្រូសាជាងគ្រាន់អ្នកយពៈលុយពួកតនីគាគេមកទីរាល់ថ្ងៃចូល150ជាងហ្នឹងហើយនៅអ្នកលេងបៀលេងអីចាញ់រាល់ថ្ងៃវាលេងចាញ់វាមិនទៅវត្តធ្វើអីវាមិនទៅបាញ់សើចឌឺឯអូនថ្ងៃសិល7នាក់8នាក់មានអាខ្លះហ្នឹងវាមិនទៅវត្តទេព្រោះវានិយាយដើមធ្វើបន់អីមួយលោកភ្នំបរិយលោកមិនបរិសុទ្ធប្តីវាហ្នឹងបរិសុទ្ធខ្លាំងជីវិតមួយថ្ងៃ6ដងចង់និយាយរះអត់តែអញ្ចឹងអីតែគេបរិសុទ្ធលោកបរិសុទ្ធគាត់លោកណាឲ្យបរិសុទ្ធបើលោកចេះច្រឡាញ់តែបើលោកមិនចេះច្រឡាញ់ស្មានតែលោកសក្ការប្រពន្ធចេះដូចគ្នាគ្រាន់តែលោកលាក់លាក់អញ្ចឹងបានចេះចុំមានគេមានក្មេងក្មេងកំឡោះកំឡោះស្ទាវស្ទាវគេសើចឌឺលោកទៀតញោមអាណាមិនចេះច្រឡាញ់អាត្មានឹងអត់បេះដូងហ៎មានដូចគ្នានឹងចេះស្រឡាញ់ដូចគ្នាណែក៏លោកមិនបញ្ចេញរឹកពីឲ្យយើងឃើញមានលោកមួយនោះស្រឡាញ់គេពេកម៉ែគេដឹងហើយគេអត់ឲ្យគេឲ្យអាអ្នកផ្សេងគេឈឺចិត្តគេអត់បាយចិត្តមួយអាទិត្យអាណាគេឲ្យយើងបើយើងរៀងដោយបជាវចងគ្រឿងហើយណាមួយធ្លាប់បួសធ្លាប់រៀនមិនដូចពីដើមណាចាស់ចាស់ពីសង្គមញោមឯងដឹងហើយណាពីសង្គមឲ្យតែសក្រេចវត្តឲ្យតើគ្រូសោតស្ដាំឆ្វេងអីហ្នឹងបើថាមានកូនកំមទុកឲ្យហ្មងឆ្ងាញ់អញ្ចឹងឥឡូវនេះឮតអ្នកធ្លាប់បួសខ្ពើមឲ្យឯងនោះអាពួកបានជាគេខ្ពើមអាតាមបនតាមទៀនវ័យគ្នាច្រើនតន្តិតន្តិតអាកាឲ្យវ័យប្រពន្ធថ្ងៃមុនក៏យកទៅឃុំក៏ន្តិតលួចឆ្កែនៅវត្តក៏ន្តិតលួចឆ្មាលោកក៏ន្តិតមេមន់លោកក្រាបអាមន់សនោះវាលួចទៅទាំងពួងទាំងសបុកក៏ន្តិត
អឺលួចដូងក្នុងវត្តអន្តិតទៀតព្រោះវាដឹងថាដូងមានប្រមាណដើមអាណាផ្លែតិចផ្លែច្រើនវាសំកល់តាំងវានៅបួសនោះដល់សឹកហើយវានាំគ្នាមកលួចសួរអាណាអន្តិតឃើញទេផឹកស្រាសខ្លាំងលើកដាច់ខ្លាំងក៏អន្តិតអវ័យប្រពន្ធក៏អន្តិតចូលមកអន្តិតរហូតប៉ុន្តែអន្តិតនឹងវាមានអន្តិតខ្លះអន់អន្តិតខ្លះមិនអន់ចឹងដែរដូចអន្តិតឡុងចន្ទថាអីនេះមិនធម្មតាទេមនុស្សម៉ែក្មេកនិយាយដើមនិយាយដើមវិញបុកដៃឆ្កៀលក៏សាំងឲ្យតើចេញក្របដូចគ្នាហ្នឹងมันវែងมันដំអីទេព្រោះយើងអ្នកទេសនាចេះបើមានគ្រូសាឆ្លោះគ្នាយើងកំវាយតបនាំឲ្យថោកយើងលើកធោអាខន្តីសេចក្តីអត់ធន់អត់ទ្រាំណាបើប្រពន្ធខឹងយើងទេសនាដល់និយាយធោអាណាខន្តីនឹងវាចេះណាម៉ែគេឯងកំខឹងកំអីបើនិយាយវាមិនស្ដាប់ទាញមាត់ហែកខ្វាត់ញាត់ភ្លុចងាប់បើអញ្ចឹងរវាអានិកវត្តកតុយមកជើងមកតាមកម្មចដើបាត់ធម្មតាទេញោមអើយអានេះវាមានល្អមានអាក្រក់មានល្អទាំងអស់ហើយក៏មានអាក្រក់ទាំងអស់ដែរខ្លះនឹងក៏គេចេះគេដឹងអញ្ចឹងទៅដែរខ្លះនឹងក៏មិនចេះក៏មិនដឹងអញ្ចឹងទៅដែររឿងលោកអ្នកបួសដូចញោមប្រសក់ដែរណាញាតញោមមានញោមណាខ្លះចេះញោមខ្លះមិនចេះអញ្ចឹងទៅមានញោមខ្លះចេះសូត្រធម៌មានញោមខ្លះចេះនិយាយដើមលោកអីចេះណាមានញោមខ្លះនិយាយដើមកូនប្រសាចេះទៅអាណាឲ្យលុយច្រើនអួតអាហ្នឹងទៅអាណាមិនសូវឲ្យហែកគេអាហ្នឹងអញ្ចឹងទៅអីលោកហ្នឹងក៏ដូចតែញោមដែរប៉ុនណាប្រកេនច្រើនទៅក៏អទៅនិយាយដើមម្ចាស់ប៉ុនគេចិត្តបានអញ្ចឹងទៅម្ចាស់ប៉ុនណាកំរិះមកឆានបបោអត់សាច់ម្ហូបអត់ឆ្ងាញ់ប្រកេន5000ទៅវិញនិយាយដើមអញ្ចឹងទៅនិយាយដូចគ្នាហ្នឹងដូចគ្នាហ្នឹងញោមឯងមិនដឹងសួរតែអាត្មាញោមឯងនិយាយដើមលោកនិយាយដើមដូចគ្នានឹងបាច់មើលមុខលោកកុំស្មានរួយខ្លួននោះប៉ុន្តែអាត្មាក៏សប្បាយចិត្តជាមួយញាតញោមដែរប៉ុនយើងប៉ុណ្ណេះយើងហ៊ានមន់លោកមកទាំងអស់ឲ្យចេះអាត្មាសប្បាយចិត្តដែរពោទោះបីជាយើងប្រកេនលោកប្រមាណមិនខ្វល់អ្វីដែលសំខាន់គឺបានបញ្ឆានជុំគ្នានេះសបាយចិត្តព្រោះសបាយអ្នកបួសមាន4ហ្នឹងមានទី1អាហារៈសបាយដោយសារមានចង្ហាន់បណ្ឌបាតគ្រប់គ្រាន់អត់លុយចាយក៏អត់ចេះឲ្យតែមានចង្ហាន់ឆាន់ទី2សេនាសនៈសបាយមានកន្លែងសឹងត្រឹមត្រូវព្រោះលោកឥឡូវមិនមែនដូចលោកពីដើមទេលោកពីដើមងាប់អស់ហើយលោកឥឡូវនៅរស់អដែលឃើញខុសពីដើមទេលោកពីដើមសូមបីតែកុដិសាលាអត់មានស្អាតដូចឥឡូវទេលោកឥឡូវនេះត្រូវការមានកន្លែងសឹងកន្លែងអីស្រួលបួលចឹងទៅការពារខ្យល់កម្ដៅថ្ងៃរបោមូសអីចេះទៅនឹងស្រួលហើយនិយាយកាត់ឲ្យសបាយទី3ធម្មៈសបាយគឺប្រព្រឹត្តធម៌ត្រូវគ្នាសូត្រធម៌ត្រូវគ្នាទី4បុគ្គលសបាយគឺលោកនឹងលោកនឹងចេះស្រឡាញ់គ្នាចេះសាមគ្គីគ្នា
ក្នុងវត្តអារាមណាដែលបែកបាក់សាមគ្គីបែកបាក់សាមគ្គីមានបញ្ហាផ្ទៃក្នុងរឿងរ៉ាវមិនចេះចប់អត់បានសុខទេប៉ុន្តែមានវត្តខ្លះនឹងលោកនឹងលោកសុខហើយតែមកពីប្រសក់អ្នកទៅឆ្កឹះហើយទៅឆ្កៀលលោកធ្វើឲ្យការមានការបែកបាក់ឆ្លោះតោះតេងគ្នាចាប់ទោសអូសដំណើរអើយសពគ្រប់ចឹងបាទអាត្មាសរសើរលោកគ្រូអនុគុណស្រុកកំពង់ត្រឡាចនៅឃុំ7ទឹកវត្តលោកឆ្លងសាឡាងទៅស្កលអាត្មាថ្ងៃទៅអូសាលីមួយគ្នាគណៈកម្មការអាចារ្យប្រសក់ជើងវត្តស្រឡាញ់លោកណាស់អត់ចេះយោជើងយោដៃប្រកាន់ទោសអូសដំណើរទេគាត់តែឃើញឡុងចន្ទាទៅទទួលអើយទទួលដូចឯកឧត្តមចោះទៅត្រួតពិនិត្យប្រជាជនតាមភូមិអញ្ចឹងអូទទួលរយៈតៈស្រឡាញ់អាត្មាឃើញប្រសក់គេគោរពស្រឡាញ់លោកអញ្ចឹងអាត្មាសប្បាយចិត្តហើយព្រោះទោះបីជាខ្សត់ខ្សោយចង្ហាន់អីយ៉ាងណាក៏សតខ្សោយបុណ្យយ៉ាងណាក៏អត់ខ្វល់សំខាន់គឺពុទ្ធបរិស័ទចេះសាមគ្គីគ្នាចេះស្រឡាញ់គ្នាណាអនុមោទនីថ្ងៃនេះម្ចាស់ដើមទៀនប្រធានដើមសទ្ធាបានធ្វើពិធីបុណ្យឆ្លងចេតីឆ្លងចេតីចេតីនេះគឺយើងកសាងដើម្បីតម្កល់អដ្ឋិគឺគុណឆ្អឹងអដ្ឋិគុណគឺគុណឆ្អឹងរបស់មាតារបស់បិតាអញ្ចឹងឆ្អឹងហ្នឹងក៏មានគុណដែរយើងគោរពថ្វាយបង្គំដូចយើងគោរពព្រះសម្មាសម្ពុទ្ធចឹងពីព្រោះមាតាបិតាគឺជាព្រះលេខ1លេខ1មាននៃសេចក្តីមួយអ្នកប្រាជ្ញសំដែងកន្លែងនេះមួយអាត្មាស្ដាប់ទៅអាត្មាពិចារណាទៅម្យ៉ាងដែរគេនិយាយថាអ្នកដែលចាត់ទុកថាព្រះហើយមានឧបការៈហ្នឹងមាន5ហើយមានលេខ1ដល់លេខ5គេនិយាយថាម៉ែឪគឺជាព្រះលេខ1ព្រះសម្មាសម្ពុទ្ធជាព្រះលេខ2អ្នកបួសប្រសង់ជាព្រះលេខ3គ្រូឧបជាយាយចាជាព្រះលេខ4រាជាឬរាជរដ្ឋាភិបាលគឺជាព្រះលេខ5អាហ្នឹងអាត្មាស្ដាប់អ្នកប្រាជ្ញពីបុរាណគេនិយាយប៉ុន្តែអាត្មាយកមកស្ដាប់ហើយអាត្មាគិតពិចារណាណាហើយគេប្រៀបធៀបដោយតារាងកិត្តិយសដែលរៀនសូត្រនៅសាលាសិស្ស60នាក់តារាងកិត្តិយសដែលបិទនៅអញ្ចាំងហ្នឹងមានតែ5ឈ្មោះទេអញ្ចឹងមែនទេញាតិញោមអឺញាតិញោមស្ដាប់លោកទេក៏ធ្វើអីលើហ្នឹងអត់ម្បានហ្នឹងនៅបៀកស្លាបៀកមលូនោះហ្នឹងតារាងកិត្តិយសហ្នឹងវាមានតែ5ហ្នឹងទេឥឡូវញាតិញោមអ្នកធ្លាប់រៀនដឹងហ្នឹង
មាន15ទេបាត់អញ្ចឹងលេខ1លេខ2លេខ3លេខ4លេខ5លេខ1ទទួលរង្វាន់ច្រើនជាងលេខ2លេខ2ទទួលរង្វាន់ច្រើនជាងលេខ3លេខ3ច្រើនជាងលេខ4លេខ4ច្រើនជាងលេខ5ឥឡូវយើងប្រៀបធៀបជាមួយម៉ែឪហើយជាមួយលោកយើងប្រៀបធៀបម៉ែនឹងព្រះលេខ1លោកមាក់បួសនឹងព្រះលេខ3ទេប៉ុន្តែឥឡូវឃើញម៉ែមកពីផ្សារឃើញម៉ែមកពីណាមានដែលកូនណាដល់បត់ជើងដៃថ្វាយអង្គុំម៉ែទេគ្មានទេតែបើជាមួយព្រះលេខ3នេះលោកអ្នកបួសនឹងបើថាគ្រាន់តែឃើញភ្លាមអូម្ចាស់ថ្លៃម្ចាស់ថ្លៃនឹកណាណប់ចិត្តសិននឹកណប់ចិត្តទៀតមានអាត្មាបញ្ចូលនឹកអាដេចគុណដែលឃើញមុខផ្ដាល់ទេលោកអើយឃើញតែតាមប្រហ័តយោប្រហ័តយោគាត់មានទូទោះកលើទៅដល់មានឯណាបត់ជើងអាលើអាចគោក៏ថ្វាយអង្គុំអាត្មាថាកុំប្រឡាក់ដីគាត់ទៅឈោលើកដៃសាពេលអីអត់ទេមិនដែលបានជួបផ្ទាល់ទេម្ចាស់ថ្លៃអើយនឹកមកណាក៏នឹងអញ្ចឹងណាថ្វាយអង្គុំប្រឡាក់ដីមិនអត់ខ្វល់ទេស្អែកចាំបោកទឹកក៏បានដែរមួយព្រះលេខ3អ្នកបួសហ្នឹងមិនបាច់និយាយតែបើជាមួយព្រះលេខ1ម៉ែឲ្យវិញឃើញគាត់មកម៉ែអញ្ចឹងអង្គុយអត់មានដល់ថ្វាយអង្គុំអញ្ចឹងអង្គុយអត់មានអញ្ចឹងទេឃើញខុសគ្នាកន្លែងហ្នឹងទេអត់ស្គាល់ថាព្រះណាព្រះលេខ1ហ្នឹងអត់ស្គាល់ហ្នឹងបាទអាត្មាមិននិយាយគ្មានដឹងខ្យល់អីដឹងលហើយហ្នឹងជាមួយព្រះលេខ3ប្រសងបើថាដេចគុណមិនគង់សិនដេចគុណអាកតេលចាស់អត់ហ៊ានក្រាលទេទៅហែកពីអាសោមកថ្មីជ្រឹងអីកូនមិនគង់សិនអង្គុយលេងគង់លេងអើអូនអើយដាំទឹកតែដាំអីកូនដាំពឹបងទៅទិញអីខារបាវអីស្អីបាកាសកោជុលទិញមកកូនទិញ30កំប៉ុងមកឲ្យលោកផឹកទឹកនោមផ្អែមឲ្យងាប់លោកកូនណាចឹងទៅណាទិញមកអើទិញអាហ្នឹងក្រាន់ផ្អែមវិញឆានអាត្មាចូលចិត្តបាកាសអីហ្នឹងខារបាវដេងអ្នកតស៊ូដ៏អស្ចារ្យចឹងណាកោជុលចឹងណាប៉ុន្តែចូលចិត្តជាងគេបាកាសអញ្ចឹងណាចេះឆានក្រនបើម្ចាស់បនខ្លះកំតិញអាហ្នឹងថ្លៃតិញអាខៀវអាហ្នឹងថោកអាតក្រូចខៀវសបកក្រៅខៀវទឹកវាក្នុងខៀវផឹកហើយលោកនោមមកខៀវទៀតកុំច្រឡំណាកុំចេះហ៊ានបាកាសនេះវិញដាក់តែមួយថ្ងៃ5កំប៉ុងនោមមកបាកាសសុទ្ធកុំចេះហ៊ាននិយាយបែកដល់តែអញ្ចឹងទៅមើលជាមួយលោកអញ្ចឹងព្រះលេខ3ក្រាលកតេលក្រាលអីដេចគុណមន់ឆាននៅអាត្មានៅអូនៅហើយកូនតោះសរេមួយបើសរេណាសរេទៅសរេមួយទៅប្រប់ដល់លឺសូស្រែកអាកតកតតអីស្រែកអស់បានមិនទ្រុសឆាកដៅឆ្អិនឈ្ងុយលប់យកមកគ្មានអីទេដេចគុណអើយគ្មានអីទេមានតែឆាកដៅនឹងមានណាប្រកេនលោកតួខ្ទេចទៅញោមតែជាមួយម៉ែឪព្រះលេខ1វិញអត់មាននឹងម៉ែហូបហើយនៅបើអត់នឹងរត់ទិញសាច់គោ1គីឡូស្ងោឲ្យម៉ែស្លោមជូរម៉ែគ្មានទេអឺសម្លយើងដូចមិនតន់អស់ឯម៉ែគេមើលកូនយើងហូបហើយសល់ខ្លះដែរក្នុងឆ្នាំងហ្នឹងដួសមួយចានមកឲ្យម៉ែហូបណែវាចេះទៅវិញជាមួយព្រះលេខ1
នឹងស្ដាប់ឲ្យច្បាស់កន្លែងហ្នឹងចូលឆ្នាំជិតដល់ហើយអាត្មាបញ្ជាក់ថាថ្វាយព្រះថ្វាយទេវតាធ្វើឲ្យត្រឹមធ្វើឲ្យត្រូវបន្តិចថ្ងៃនេះទេសលើកជើងម៉ែអ៊ុំបន្តិចព្រោះចូលឆ្នាំជិតដល់អញ្ចឹងណាកែងអីម៉ែអ៊ុដឹងហើយដឹងថាអាត្មាជួយនិយាយឲ្យហើយជួយផ្សាយពាណិជ្ជកម្មឲ្យហើយគូដឹងគុណអាត្មាហើយណាហ្នឹងហើយឥឡូវបើអាត្មាស្អប់អាត្មាមិននិយាយបំបិលឡូវហ្នឹងហើយលោកវត្តខ្លះដឹងគុណអាត្មាណាដឹងគុណអាត្មាតែចេះដឹងថាបានលោកគ្រូឯងនិយាយអញ្ចឹងទៅមានណាវត្តកណាមួយខែ4សិលអឺឆាក្តៅមកចង់គ្រប់គ្នាអស់ដូចគុណអូគេថាលោកអលោកអគុណអាត្មាខ្លាំងណាណាប៉ុន្តែអើយ៉ាងណាក៏យ៉ាងណីទៅអញ្ចឹងបានថាឥឡូវអាត្មាប្រាប់ឲ្យច្បាស់ចូលឆ្នាំជិតដល់ហើយបាំងតខែ3ឯបន្តិចទៀតដល់ហើយអាត្មាទេសរហូតដល់ចូលឆ្នាំចូលឆ្នាំ3ថ្ងៃសំវាកងវាកងអត់ទទួលហើយចូលឆ្នាំទេសរហូតដល់ដាច់ខែ4នេះពីឥឡូវទៅនឹងដល់ចូលឆ្នាំអត់មានខានមួយថ្ងៃទេណាហើយចូលឆ្នាំហើយបន្តទៀតនឹងអញ្ចឹងចូលឆ្នាំជិតដល់ហើយថ្វាយព្រះឲ្យត្រូវថ្វាយទេវតាឲ្យត្រូវរឿងទេវតាខាងក្រៅផ្ទះມັນបដិសេធទេថ្វាយចុះប៉ុន្តែបើអាចដាក់ផ្លែជួក៏បានដែរព្រោះមានផ្ទះខ្លះតបែកជួអូវលឹកជួអក្រូចជួតពាំងបាយជូជួដល់អាត្មាឆ្ងល់ជុំជួផ្លែឈើផ្ទះញោមហ្នឹងស្រស់ស្អាតមែនទេអាត្មាវាមិនដឹងស្រស់ស្អាតមែនទៅសូត្រមន្តគេក្រោមកពេលអាត្មាឡើងទៅច្បាច់បន្តិចម៉ែជួសមែនទេឯងវត្ថុដាក់មួយប៉ុន្តែហើយជួប៉ុន្តែអាត្មាវត្ថុសួរជួញោមមិនក៏ដាក់ជួអញ្ចឹងដឹកគុណណែចេះដាក់ដាក់ទៅល្អមើលថ្វាយទេវតា3ថ្ងៃម្ដែលបាត់មកផ្លែផងហ្នឹងនៅតែដែលហើយបើបាត់បាត់ក្មួយលួចចេះទៅវិញបើតាមពិតមិនបាច់ដាក់ជួទេតែបើដាក់ក៏ដាក់ទៅដាក់ដាក់មែនទេហ្នឹងណាប៉ុន្តែត្រូវចាំថាបើថ្វាយទេវតាខាងក្រៅផ្ទះមួយចាន2ចានទេវតានៅក្នុងផ្ទះហ្នឹងក៏2ចានដែរបើយោឲ្យស្រួលទេវតាម៉ែទេវតាឪម្នាក់មួយចានហ្នឹងមើលអាណាល្អតំណងឆ្ងាញ់ជូនគាត់បត់ជើងថ្វាយអង្គុំ3ដងឲ្យជូនគាត់ដូចប្រកេនលោកចឹងគាត់ឲ្យពួរថាកូនឯងបានសុខសប្បាយកូនឯងរកស៊ីមានបានកូនឯងតិចតិចុំសាធុយោទៅគ្មានទេវតាណាស័ក្តិសិទ្ធឲ្យពោខ្លាំងប៉ាកែជាងទេវតាម៉ែទេវតាឪទេគ្មានទេហើយទេវតាម៉ែទេវតាឪនឹងស័ក្តិសិទ្ធផ្លែឈើថ្ងៃទី1ជូនម្នាក់មួយចានមេពេលល្ងាចម៉ោង5មើលអស់អាលិញគ្មានសល់មួយទេថ្ងៃទី2ជូនមួយចានអស់អាលិញទៀតគ្មានសល់មួយទេថ្ងៃទី3ជូនមួយចានទៀតអស់ខ្ទេចទៀតអត់មានសល់មួយទេអាម៉េចបានអស់ទេវតានឹងស័ក្តិសិទ្ធអាម៉េចបានស័ក្តិសិទ្ធផ្លែឈើគាត់ទៅថ្វាយអស់អាលីងមកអាម៉េចបានអស់ទេវតានឹងមានមាត់
អាចចុះទេវតាខ្លះនៅក្រៅដាក់មួយចាន3ថ្ងៃនៅរួយរោមអែដែរមិនបានអស់ទេវតានឹងអត់ថ្មិញអត់ថ្មិញហើយអត់មាត់ទៀតផ្លែឈើយើង10ផ្លែនៅតែ10អដែលបើបាត់2កូនវាលួចបាត់3ក្មួយលួចអញ្ចឹងបែរមកវិញថាគិតម៉ែឪយើងឲ្យខ្លាំងបន្តិចមិនបដិសេធទេជំនឿយើងថ្វាយគឺយើងនៅតែថ្វាយអញ្ចឹងប៉ុន្តែថ្វាយឲ្យចេះមើលផងផ្លែឈើណាឲ្យវាសំឲ្យវាល្អអញ្ចឹងទៅចាំថ្វាយហើយបើចង់ដាក់ទឹកអីទឹកសុទ្ធអីចេះមកដាក់ទៅឬក៏ទឹកក្រូចអីចេះទៅមានអាផ្ទះអប៉ែមួយនោះលេងដាក់សាសអស2ដបអញ្ចឹងទៅដាក់ឲ្យទេវតាផឹកហើយចូលទេវតាហ្នឹងសោយមិនចេះគិតទៅផ្ទះនេះសោយបន្តិចផ្ទះនោះសោយបន្តិចទៅផ្ទះអប៉ែហ្នឹងដាក់សាសអស់មួយកែវទៅទេវតាមិនច្បងអ៊ូប្រមនៅពូនោះដឹងច្បាស់តែទេវតាតែចឹងច្បងអ៊ូម៉ែមើលទេវតាហ្នឹងមិនចេះខ្យល់ចាប់ឯងរីអាចទេវតាងប់ញោមយើងដាក់ទៅផ្លែឈើនោះប៉ុន្តែឆ្នាំខ្លះទេវតាសោយព្រះលហិតមានញោមណាអាលឈាមមកគុំដាក់ឲ្យទេវតាសោយមានទេតែស្អីក៏នៅផ្លែឈើតែគ្មានអីលើសពីស្វាយលឹកស្វាយលឹកហ្នឹងទេគ្មានអីលើសហ្នឹងទេប៉ះស្វាយបាញ់ថ្នាំហ្នឹងហូលហាមសាក់គូក្តាមក្តាប់7ខ្ជិលកុំចេះតាហ៊ានអូនអាហ្នឹងវាអញ្ចឹងទេប៉ុន្តែយ៉ាងណាកុំចោលម៉ែកុំចោលឪយើងអាត្មាផ្ដាំតែប៉ុណ្្នឹងទេណាញាតិញោមពិចារណាទាំងអស់គ្នាណាអនុមោទនាហើយចែកដីនេះមានច្រើនប៉ុន្តែនៅក្នុងពុទ្ធសាសនានិយាយអំពីចែកដីមាន5ទី1ធាតុចែកដីគឺចែកដីគេតម្កល់សម្រាប់ដាក់បុគ្គល4ពួកនោះណាកសាងឡើងដើម្បីតម្កល់អដ្ឋិធាតុបុគ្គល4ពួកក្នុងមហាបរិណិព្វានសូត្រ3ដកលេខ16នោះបុគ្គលដែលគួរបញ្ចុះក្នុងចែកដីមានតែ4ទេទី1ព្រះសម្មាសម្ពុទ្ធទី2ព្រះបច្ចេកពុទ្ធទី3ព្រះអរហន្តទី4ស្ដេចចក្រពត្តប៉ិនយើងឥឡូវមិនដឹងទៅរោគឯណាណាអញ្ចឹងដោយយើងសិក្សាក្នុងមង្គលលដ្ឋទីបនីភាគ4មានសម្ដែងថាម៉ែឪគឺជាព្រះអរហន្តដែរព្រះអរហន្តសម្រាប់កូនប្រុសស្រីអញ្ចឹងយើងកសាងនេះយើងដាក់មេត្តាបៃតាយើងបានប៉ុន្តែយើងដាក់ហ្នឹងដាក់គាត់ដោយទឹកចិត្តស្មោះត្រង់ទឹកចិត្តជ្រះថ្លាมันមានចិត្តប្រមាទมันមិនថាទេទុកផ្ទះខ្លាចมันកើតទៅធ្វើចែកដីដាក់អានឹងបានល្អបើទុកលើផ្ទះខ្លាចក្រែងវាអញ្ញាញ៉ៃឬក៏វារំជួយរោស៊ីមិនបានអីចេះចុះអានឹងពាក្យគេថាទេតើអត់បន់វារំជួយហើយរោស៊ីមិនបានតែបើមានបន់វាគ្មានគ្រូរំជួយទេជឿអាត្មាអានឹងអាដូចអាវត្តខ្លះគេធ្វើអភិធីឡើងសាលាគេនោះវិធីឡើងសាលាគេមយោធាទៅអវិស័យគេមានជំនឿថាអាណាដើមមុនគេអាហ្នឹងរោស៊ីមានជាងគេម្នាក់ប្រភេទគ្នាទូលឆ្អឹងម៉ែដើរតមុនជន់ជើងគ្នាកពុបឆ្អឹងខ្ទៀតរោស៊ីមានខ្មោចលងស្អីគេសត្វតកញ៉ៃគ្នាបើមរឹកហ្មែនដូចកថាអញ្ចឹងអាណាទូលត្រៃមុខគេរោស៊ីធូអាណាដើមបានមុនគេរោស៊ីតឹងខ្មោចអាខ្លះទូលមុខគេប៉ុន្តែជាពាក់គេវាន់កចង់ងាប់
ចេះតែនិយាយឈួតឈួតគ្មានដឹងអីដាក់ឲ្យជ្រះក្អែលអញ្ចឹងកុំឲ្យធ្វើស្អីប្រភេទរហូតទៅមុខដូចមិនចេះខ្មាស់គេឆ្ងល់ឲ្យគេអ្នកដើមធំហ្នឹងគេនេះមុខទៅបើគេវាចេញមុខចេញមាត់ខ្លាំងគេវាចំណាយដើមខ្លាំងគេជកាត់ត្រៃឡើង10000នេះវិញនោះឲ្យគេដើមមុខឯងគាត់ថាសាដល់មកកញ្ចឹមអញមុខរស៊ីធូធូខ្មោចអីគាត់ថាកឋិនហើយគេមកទាលុយដល់ផ្ទះភ្លាមគ្មានអីឲ្យគេរត់ទៅពួនពីងទឹកចង់អាយ៉ាស់ពីងអស់ហើយអុយសោយស្រួលមកម៉េចយាយអស់ហ្នឹងម៉េចអូត្រូវសាច់ឬមកយាយនោះចង់ខ្យល់ចាប់ហើយអណិតយាយនឹងដល់ហើយមុខយាយនេះលេងស៊ីគូចាញ់គេរហូតអូសិនអ្នកលេងស៊ីគូអញ្ចឹងលេងទៅរុញគ្នារហូតអឺមិនជឿតែមិនជឿតែអត់ជឿទេយ៉ាត្រូវរឿងណាតមនណាក៏តតមននឹងពូមឲ្យញោមជឿអាមិនចេះមិនចេះហ្នឹងមានញោមមួយកាលណាថាញោមឯងហ្នឹងឯងលេងហ្នឹងមិនចេះតែមិនចេះតែសាប់កូនបោះប្រយ៉ងពីក្រោយប៉ិនក៏អញ្ញាតលឺអាត្មាមើលតមតអាត្មាថាស្អីគេដល់មើលមកគាត់ថាលេងខ្លាំងជាងគេអូអញ្ចឹងទេហើយគាត់វល់តែមើលមុខយើងគាត់មានមើលទៅក្រោយណាហើយយើងមើលអញ្ចឹងទៅមុខក៏ឃើញក្រោយក៏ឃើញអញ្ចឹងអ្នកក្រោយថាគាត់ថាលេងរាល់ថ្ងៃគាត់ថាអញ្ចឹងតែធ្វើអីធ្វើទៅអាត្មាទៅនេះស្អីតាមដំណើរអញ្ចឹងទៅចាំបាច់នេះទេខ្ញុំបាច់ភ្ញាក់ផ្អើលទេណងាយាយនោះអត់ថ្មិញឲ្យប្រឹងសើចខ្លាំងលោកអើយលោកណិតយាយនឹងដល់ហើយមុខដូចល្មុតទុំអញ្ចឹងបានថាហ៊ីដល់ធម្មានេះមិញវល់តែនិយាយភ្លេចអស់លិះមិញវល់តែមើលមុខយាយនោះវល់តែតវ៉ាមួយញោមអត់ទេអត់ទេហ្នឹងបាទអត់ទេហ្នឹងខ្លាំងជាងគេមកអាហ្នឹងនេះដល់យូរទៀតចឹងបានថានេះគ្រាន់តែចម្រើនពូញាតញោមចឹងថាកុំតដើមអីមុខគេដូចទូលធៀតអាត្មាអាណិតម៉ែឪមែនមិននិយាយលេងទេបនឡើងសាលាគេហៅបនឆ្លងសាលាគេធ្វើច្រើនតែ2យប់2យប់2ថ្ងៃចឹងខ្លះ3យប់3ថ្ងៃឲ្យតឡើងសាលាជើងវត្តឧបមាថា4ភូមិអញ្ចឹងមកគ្រូសាត្រូវមានធៀតមួយយកទៅដល់តែពេលហែដឹងប្រភេទគ្នាអាឡើងលើសាលាហ្នឹងក៏ប្រភេទគ្នាឡើងមុនអាណាឡើងមុនគេដើរមុនគេអាហ្នឹងរស់ស៊ីមានមានឯណាជន់ជើងគ្នាធៀបម៉ែហ្នឹងច្រឡោតធ្លាក់ឆ្អឹងខ្ទេចគេជន់មាត់ឡាវទៅឆោតអីឆោតអញ្ចឹងកំគិតអញ្ចឹងយើងផ្ដល់សិទ្ធផ្ដល់ឱកាសទៅដោយថាចាស់អញ្ចឹងឲ្យដើរមុនទៅយើងក្មេងដើរក្រោយទៅយើងត្រូវចេះចែកអញ្ចឹងផ្ដល់សិទ្ធឲ្យគេអញ្ចឹងកុំចេះតែប្រភេទគេអញ្ចឹងអាហ្នឹងដូចជិះឡានអញ្ចឹងឡានឈ្នួលតម្លៃ10000ដូចគ្នាពីតកែវទៅម្ពិញប៉ុន្តែយើងចេះយកប៉ុនគេអស់10000ដូចយើងតែគេអត់បានប៉ុនតែយើងអស់10000ដូចគេដែរយើងបានប៉ុនយើងបានកន្លែងណាយើងទៅដល់អង្គុយមុនគេ
អង្គុយកន្លែងកាប៊ីនមុខក្បែរតកង់កន្លែងស្រួលអាហ្នឹងអត់មានអាណាប្រភេទទេដល់កលេចក្រោយមកឃើញយាយម្នាក់ឃើញតាម្នាក់កត់ចាស់ជរាអញ្ចឹងយើងផ្ដល់សិទ្ធឲ្យគាត់ព្រោះក្រោយវាចង្អៀតយើងថាអ្នកកង់ឬយាយអង្គុយមុខមកវារៀងឆ្លាស់បន្តិចបានស្រួលខ្លួនវាតលាយហើយយាយចាស់ហើយតាចាស់ហើយអង្គុយក្រោយវាប្រភេទខ្លាចក្រែងមិនស្រួលឥឡូវអញ្ជើញអង្គុយកន្លែងខ្ញុំទៅខ្ញុំអង្គុយកន្លែងហ្នឹងខ្ញុំក្មេងខ្ញុំអាចត្រាំបានណែគេអស់10000ដូចយើងគេអត់បានបុណ្យតែយើងអស់10000ដូចគេយើងបានបុណ្យបានកន្លែងណាផ្ដល់សិទ្ធឱកាសឲ្យចាស់ព្រឹទ្ធាចារ្យអ្នកមានសិលអង្គុយកន្លែងស្រួលគ្រាន់តែឲ្យគេស្រួលស្រួលប៉ុណ្ណឹងបុណ្យយើងបានបាត់ហើយគេអស់10000ដូចយើងគេអត់បានណាយើងអស់10000យើងបានដាប់តន់នេះញាតិញោមភូមិស្អីគេនេះឃើញទេបណ្ដោះពេលអាត្មានិយាយអញ្ចឹងមានគេថាចោះលោកនឹងស្អីក្មេងប៉ុន្តែអញជិះឡានជ្រុះអញឃើញលោកអង្គុយទៅមុខអហូតទៅចំណែនលោកឯណាទៀតធម្មតាលោកបើលោកអង្គុយក្រោយក៏វាមិនកើតដែរព្រោះលោកអ្នកមានសិលឲ្យអង្គុយក្រោយក៏វាមិនតំណងដែរនាងខ្លះហ្នឹងបើថាជិះឡានមួយលោកលោកអង្គុយក្រោយហ្នឹងខោគេហ្នឹងស្លៀកមិនចិត្តទេបញ្ចេញផ្សិតបញ្ចេញអីហើយអាណាមើបើនៅមុខលោកឲ្យលោកមើចេះឈួតអញ្ចឹងហើយចេះថែលោកមិនសង្រួមខ្មោចទេវាដើរនៅមុខឲ្យមើចេះថាសង្រួមស្អីជួនកាលអង្គុយអាលាក់ចុះអាលាក់ឡើងប្រលែងខ្យល់ភុចឲ្យលោកស្រឡប់ក្នុងឡានក៏មានមកកូននេះសើចកូននេះដូចឈឺអីនេះកូននេះកូនទូចអញ្ចឹងបានថាផ្ដាំដល់អ្នករត់ឡានផងបើឃើញលោកឃើញអីជីកជាមួយអីហ្នឹងយើងទោះបីជាមានគេអង្គុយមុខក៏ដោយយើងប្រាប់គេថាណែអ៊ីពូប្អូនណែឥឡូវមានលោកឥឡូវប្អូនឯងមកក្រោយមកឲ្យលោកមកមុខអចេះបានតំណងឯងអត់ទេឲ្យមានចន្លោះអាត្មាអង្គុយក្រោយគេនោះអលាក់ចុះអលាក់ឡើងធំក្លិនម្លងដុតមកហើយឈួយលប់មិនឲ្យជ្រួលខ្លួនតាំងញមោះគាត់ហឺតបានដល់ពីរហឺតបាត់តាំងបាត់អីអស់ទៅដូចវាជ្រួលចំប្រេងខ្យល់ទៀតណាញោមអញ្ចឹងបានថានេះហើយគាត់ទៅប្រាប់ថាលើយ៉ាងណាឲ្យយើងចេះបែងចែកអញ្ចឹងវាល្អណាណាយើងផ្ដល់សិទ្ធិឱកាសឲ្យមនុស្សចាស់ចឹងបែរមកវិញថាម៉ែឪយើងក៏អាចនឹងតម្កល់ទុកក្នុងចេតិយនឹងបានដែរទី2គឺបរិភោគចេតិយសំដៅដល់ចេតិយដែលគេកសាងឡើងដើម្បីដាក់នៅអដ្ឋបរិខាបាទចាស់ជីវរចាស់ប្រពុតពីបុរាណឬសំដៅដល់ព្រះពោធិព្រឹកចាត់ថាជាបរិភោគចេតិយដែរទី3ឧទ្ទសកចេតិយគឺសំដៅដល់ព្រះពុទ្ធរូបព្រះពុទ្ធរូបនឹងគឺជាចេតិយមួយដែរញាតិញោមដែលយើងនមស្ការថ្វាយបង្គំនឹងមិនប្រកាន់ថាព្រះអង្គតូចព្រះអង្គធំអត់ខ្វល់ទេសំខាន់គឺយើងតាំងចិត្តជ្រះថ្លាចំពោះគុណព្រះអង្គទី4អធិដ្ឋានចេតិយសំដៅដល់ស្នាមព្រះបាទទាំង6កន្លែងមានកំពូលភ្នំសុមនៈកូតជាដើមទី5ធម្មចេតិយគឺព្រះធម្មខន្ធ 84,000 សូមអនុមោទនាដែលយើងបានធ្វើនាពេលឱកាសនេះគឺគោលបំណងគឺយើង
តម្កល់គាត់នៅក្នុងបច្ច័យដីហើយគឺយើងឧទ្ទិសជាតកណានុប្រទានសម្រាប់ដល់ញាតដែលបានលះលោកនេះទៅកាន់លោកខាងមុខផងដែរណាញាតញោមអនុមោទនីអាត្មានិយាយ4ម៉ាត់ទៀតឲ្យបញ្ចប់ធម៌ទេសនាពូកុំឲ្យភ្ញៀវគាត់ចាំយូរអាត្មាតទេសកន្លះម៉ោងទៅឥឡូវនេះឡើងបាន44នាទីឯងនិយាយអំពីមិនល្អមាន4យ៉ាងមិនល្អមាន4យ៉ាងទី1ប្រសក់គ្មានការងារមិនល្អក្រហោះក្រហោះហ្នឹងបានដល់ញាតញោមហ្នឹងអត់មានការងារគឺមិនល្អមនុស្សយើងញាតញោមជាប្រសក់ហ្នឹងបើអត់មានការងារដូចគេមិនល្អទេអញ្ចឹងត្រូវតែមានការងារទី2អ្នកបួសមិនសង្រួមមិនល្អទី3បណ្ឌិតខឹងច្រើនមិនល្អទី4អ្នកធំមិនពិចារណាហើយធ្វើមិនល្អអញ្ចឹងប្រសក់អត់ការងារមិនល្អក្រហោះអត់ការងារមិនថ្លៃធ្នូអញ្ចឹងញាតញោមទាំងអស់ត្រូវតែមានការងារការងារស្អីក៏ដោយចិញ្ចឹមជីវិតធ្វើស្រែចម្ការច្បារដំណាំលក់ចិញ្ចិញចូលប្រមូលប្រស៊ីអីគ្រូបរៀនក្តីមន្ត្រីរាជការក្តីត្រូវតែមានការងារទោះបីជាយើងអត្រេតអត់ការងារការងារធ្វើអាចារ្យហ្នឹងក៏ការងារដែរយាយជីខាងវិច្ឆ័យបាយវិច្ឆ័យម្ហូបពីវត្តមកផ្ទះហ្នឹងអាហ្នឹងក៏ការងារដែរគឺការងារវិច្ឆ័យម្ហូបប៉ុន្តែមានយាយមួយនិយាយដើមបន្តិចចុះឥឡូវលើថានៅភ្នំបរិយនៅភ្នំបរិយប៉ុន្តែអត់កំរងបែបចង់នៅវត្តប៉ុន្តែបែបមិនហ៊ានទៅពីត្រាំកក់នេះទៅនំអង្គអសោមចេះថាលក់ដីលក់អីណានឹងជួយកសាងភ្នំបរិយ200,000 ដុល្លារលោកប្រមាណអង្គដំបូងថាប្រគេនមួយអង្គ5ចុះឡើងចុះឡើងឡើងមួយអង្គ10ឥឡូវឡើងមួយអង្គ20ប៉ះអត់តបានទេណានិយាយចោលឃើញមុខអាត្មារៀងគិចតែរៀងត្រូវចិត្តមួយលោកគ្រូធំលោកគ្រូធំលើគេប្រគេន200,000តែប៉ុណ្ណេះវាងួនហើយ200,000 ដុល្លារណាថាកូនទៅលក់ដីគាត់ថាអញ្ចឹងណាលក់ដីត្រូវប៉ាន់ប៉ុណ្ណេះអាត្មាអត់មាត់ទេប៉ុន្តែគាត់ប្រាប់ថាកុំទុកចិត្តពេកលោកចេះថាមិនអីទេបែបស្រួលមិនអីទេប៉ុន្តែអាត្មាយកថាកុំទុកចិត្តពេកមនុស្សដែលជួយពិតប្រាកដគ្មានណាណាដេកត្រាំត្រែងអញ្ចឹងទេបើហ៊ានចំណាយធ្វើនេះធ្វើនោះអស់200,000 ដុល្លារមែនមែនមកភ្នំបរិយមកម្នាក់ឯងគ្មានអាណាជូនមកអញ្ចឹងទេប្រហែលឡានកាចាស់មួយគ្មានជីហ្នឹងជីអាកង់3មកឲ្យលុយគេទៅវិញហ្នឹងហើយនិយាយអួតលិចអួតឯកើតអឺបើអាត្មាអត់មកតែឥឡូវនៅប៉ុន្តែចាំមើលថ្ងៃទី25នឹងប្រកេនលោកម្ចាស់200,000 ដុល្លារកសាងព្រះវិហារចាក់ដីប៉ុន្តែកាហ្វេគេយពាក់គេឡើង10,000ហើយដល់គេនិយាយដើមមិនឲ្យគេវិញប៉ុន្តែជាមើល200,000នឹងបានអត់ជាមើលដឹងច្បាស់ថ្ងៃ25បើថាយាយនឹងក្រាន់បើមែនអត់តោះបើថាមិនក្រាន់បើយាយឯងត្រៀមជើងឲ្យហើយអត់រួយខ្លួនទេប៉ុន្តែឃើញមុខឡុងចន្ទាចុះពីកត់អីមើលកតុយភ្នែកឯងលួចមើលឯងហើយធ្វើមិនដឹងទេមើលអញ្ចឹងធ្វើមិនដឹងអាត្មាបើធ្វើមិនដឹងទេព្រោះអាត្មាមិនទុកចិត្តហើយសម្ដីកាងបំផុតកាង
និយាយមកឆ្លើយហ្មងយើងនិយាយថាក្មេងឆ្លើយចាស់នឹងឆ្លើយយើងក្មេងទៀតមានចាស់ឆ្លើយនៅទៅមកចូលមកចូលមើលមុខឲ្យទៅទេចង់ជាប់ឥឡូវអន្ទឹមមកព្រៃឡើងក្ហមបើកសង្ស័យឲ្យ200ហងទូលចាំកាន់មុខមុខបន្តិចយ៉ាត់បាត់ត្រប់ជើងលោកណែអញ្ចឹងបានថាឥឡូវអត់តន់ថាទេមើលថ្ងៃ25ឥឡូវថ្ងៃនេះថ្ងៃ22ណា3ថ្ងៃទៀតចាំមើលសិនអញ្ចឹងក៏ហោះអត់ការងារមិនល្អទី2អ្នកបួសមិនសង្រួមមិនល្អមិនសង្រួមមិនល្អហ្នឹងគេចង់និយាយថាបើដូចឡុងយ៉ាន់ថាគេថាអត់ល្អទេព្រោះមើលភ្នែកមើលទេសនាភ្នែកឲ្យដាល់អញ្ចឹងអញ្ចឹងគេចង់អញ្ចឹងគេចង់សង្រួមអញ្ចឹងទេសនាទេឲ្យងាប់ទេប៉ុន្តែភ្នែកក៏មើលអញ្ចឹងមើលអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទចឹងឡាយគឺណែណែគឺណែណែគឺជួយនិយាយអីចេះបើភ្លេចអីណែគឺបនកសលហ្នឹងគឺណែសង្រួមចឹងនឹងបានត្រូវចិត្តញោមហ្នឹងហីចង្អុលឯងវិញទៀតអីញោមនេះថ្លោមធំអាយុម្ល៉េះម៉ែអាត្មានៅចោមចៅម៉ែស៊ីមអាត្មាចោមចៅយ៉ាងណាស់ញោមឯងហ្នឹងហើយស្អាតដូចញោមឯងហ្នឹងស្អាតជាងគេអាខ្សែកឲ្យខ្សែដៃហ្នឹងណាស្អាតដូចគ្នាពួកបងម៉ែអាត្មានៅចំការព្រីងទៅស្អាតទៀតចិនសុទ្ធបានកូនឡុងចន្ទថាមកកបីសុទ្ធឡើងឹតឈឹងណែប៉ិនសំខាន់គាត់ស្រឡាញ់ស្រឡាញ់ដូចកូនបកើតអញ្ចឹងណែហើយគាត់គិតអាត្មាណាគាត់គិតអាត្មាខ្លាំងណាអញ្ចឹងបានថាអ្នកបួសមិនសង្រួមមិនល្អបានជាអាត្មាភ្នែកមិនសូវសង្រួមហ្នឹងមាត់សម្ដីមិនសូវសង្រួមហ្នឹងព្រោះអាត្មាតទៅវាជាធម្មបានពុំមានញោមខ្លះនឹងបើបានណាសង្រួមអញ្ចឹងទៅលោកនេះត្រឹមត្រូវហ៎វេត្រឹមត្រូវអាអូយសង្រួមល្អមិនថាអីទេប៉ុន្តែខ្លះសង្រួមកុកទេមុខញោមឯងសង្រួមនឹងដល់ដល់វត្តនិយាយសិតឥឡូវអូននៅណាអាត្មាដល់វត្តហើយសិតតែអញ្ចឹងនឹងអឺអាត្មាអត់ទេធ្វើធម្មតាអញ្ចឹងមាត់លពឹសអញ្ចឹងភ្នែកមើលអញ្ចឹងអាណាអក្រក់ក៏មើលអាណានិយាយដើមក៏ឃើញអាណាស្អាតក៏ឃើញអាណាមុខកពៀតក៏ឃើញមុខកំពុងក៏ឃើញចង់ណាថាអីថាណែប៉ុន្តែយ៉ាងណាក៏មិនដែលខ្វល់ធម្មតាទេប៉ុន្តែធ្វើអីក៏មកហួសព្រំដែនណែក៏មកហួសព្រំដែនអានឹងវាប៉ុណ្្នឹងទេហើយបណ្ឌិតខឹងច្រើនក៏មិនល្អគេនិយាយថាណែគាត់នឹងអ្នកចេះគាត់នឹងអ្នកដឹងច្រើនណាអ្នកប្រាជ្ញប៉ុន្តែកំញោះញោះបន្តិចជេរម៉ែឯងជប៉ុនដូចយាយហ្នឹងអួតសសល់10យាយមួយហ្នឹងណាយាយមួយហ្នឹងប៉ុន្តែយាយណារមើលមុខនេះសង្ស័យយាយនៅក្បែរកង្ហាលនោះមិនរួលអឺយាយហ្នឹងហើយយាយហ្នឹងណាម៉ងហ្នឹងណាអួតអួតលោកណែនលើភ្នំកាលណាសល់10សល់10អាយុ84ប៉ុនកម្លាំងមើល
កុហកគេទៀត84ស្អី84ឡើងភ្នំរួចចេះនិយាយបំប្រកាច់មូនប់តែវ៉ែនៅនឹងឡូវអស់ហើយ66អាត្មាបីដល់អស់66 67កុហកគេសិ84ហើយបានលុយមកវិញណាដាក់កប៉ាវនឹងអាពីក្រៅក្រដាស់100ប៉ុន្តែក្នុងសក្តាស1000ខ្មែរហើយដាក់អាវស្ដើងស្ដើងឲ្យមើលឃើញលុយដល់ពេលមើលឃើញនោះគុំម៉ាស់យាយនេះច្រងអូយយាយនេះអស់ពណ៌អាត្មាអត់និយាយរួទេស្អប់មុខអាត្មាខុសគេតែស្អប់អត់និយាយរួហ្មងមិនថាចាំថាក្មេងមិនខឹងប៉ុន្តែមិននិយាយរួហ្មងស្អប់បំផុតយាយណានិយាយដើមអាត្មាស្អប់តែបើអាត្មានិយាយដើមគេបានបើយាយណានិយាយដើមថាស្អប់នោះស្អប់ពេលងប់មិនទៅទេឲ្យទៀតអប់មកមែនឯងយាយមៀតធំនេះមើលអាត្មាខ្លាំងមកមិនចង់ទេញអីគេភ្នែកក៏ងឹតចេះនិយាយមើលឃើញអត់ឃើញអត់ងឹតទេចុះក្រដាស់10000អីមើលឃើញអូមើលឃើញអូចឹងអត់ងឹតទេចឹងគេថាភ្នែកងឹតក្រដាស់10000មើលឃើញអូគាត់សារភាពត្រង់នឹងទី4អ្នកធំមិនពិចារណាឲ្យធ្វើមិនល្អបានន័យថាមិនបានគិតធ្វើខុសដល់តែពេលគិតពិចារណាឲ្យធ្វើត្រូវអញ្ចឹងណាអ្នកធំក្នុងទីនេះសំដៅដល់អ្នកណាខ្លះញាតិញោមដូចជាចៅអធិការវត្តដូចជាម៉ែឪដូចជាពិសេសនិយាយរឿងមេវត្តយើងបាច់និយាយស្អីមេវត្តខ្លះលោកអាងឲ្យលោកមេប៉ុន្តែលោកក៏អត់ពិចារណាអត់បានវិភាគសារអីដែរយើងនិយាយឲ្យឃើញទៅណាអត់បានចារណាអីទេចង់ថាឆ្វេងឆ្វេងចង់ថាស្ដាំស្ដាំចឹងទៅដល់ពេលខុសបានវាយចោលខុសហើយណែចឹងការងារអីគេឲ្យគិតសិនចាំចាំគូអាគូឲ្យគិតទៅវាចារណាខុសណាញាតិញោមដូចធ្វើបន់ជូនម៉ែឲ្យចឹងមិនមែនគិតតិចខែទេបន់នេះមិនប៉ុន្មានខែដែរញាតិញោមមិនតាំងពីខែ1ឥឡូវខែប៉ុន្មានខែ1 2 3គេណាមិនតាំងពីខែ1មកដែរអញ្ចឹងគិតយូរហើយហើយបើសិនជាគិតភ្លាមមិនភ្លាមក៏មិនបានអញ្ចឹងបានថារឿងអីក៏ដោយធ្វើអីក៏ដោយគឺយើងគិតហើយចាំគូបើគូហើយគិតគឺពិតជាខុសហើយក៏បីជ្រះថ្លាចំពោះបុណ្យដែលយើងបានធ្វើថ្ងៃនេះណាញាតិញោមមានប្រសង់ចូលរួមច្រើនអង្គអាត្មាក៏សប្បាយចិត្តព្រោះកម្រមានបុណ្យអញ្ចឹងកម្រមានអាត្មានិយាយមែនយូរយូរមានមួយទេភាគច្រើន4អង្គ5អង្គ6អង្គឥឡូវយើងមកទាំងអស់នឹងបានប្រសង់បានឆានបានអីអញ្ចឹងអាត្មាក៏សប្បាយចិត្តអញ្ចឹងដែរចំណឹងឈ្មោះថាញាតិញោមស្រឡាញ់ណាស្រឡាញ់គោរពប្រសង់ហើយយកចិត្តទុកដាក់ជាមួយព្រះសង្ឃអ្នកបួសក៏មានកម្លាំងបួសបន្តដែរដល់យើងចេះគិតចេះគូអញ្ចឹងណាញាតិញោមអនុមោទនាសត្វស្វាស៊ីស្វាយមិនស្ដាយក្របថ្មាត់ស៊ីសាក់សពមិនចិនណាយជន់ពីលមិនងាយឆ្អែតនឹងបាបទាំងឡាយបណ្ឌិតមិនងាយឆ្អែតនឹងធម្មាអនុមោទនាហ្នឹងហើយធម៌ទេសនាចប់ប៉ុណ្្នឹងហើយមិនបាច់ទេសទៀតទេហីមិនចង់មួយម៉ោងហើយនឹងបានហើយចុកដៃ56នាទីហើយនេះមានផ្ទៀងគេណាមានផ្ទៀងត្រឹមត្រូវណាបានហើយមិនបាច់ទេភ្ញៀវមកច្រើនណា
ព្រោះតាមពូនេះនិយាយថាគេចង់មើលមុខអាត្មាតែឥឡូវមើលទៅដូចព្រេងទុំដើមឆ្នាំព្រឹកមិញមានតង់ងូតទឹកណាអត់រវល់ពេកលើប៉ុណ្ណេះចោះញាតិញោមស្ពឹកដៃស្ពឹកជើងអាត្មាអង្គុយយូរមកកើតទេហើយឈឺចកេះឈឺអីផងលើសំរុំតាមពេលវេលាហើយសំបញ្ចប់មុននឹងបញ្ចប់សំខាន់តៃភីតោចំពោះពាក្យសម្ដីកាយវិការកលែងណាមិនសំរុំសំញាតិញោមអធិស្ឋានចោះហើយសូមលើកបុណ្យកុសលប្រគេនលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងក្នុងក្រៅប្រទេសសូមបានបុណ្យទាំងអស់គ្នាអនុមោទនាការចូលរួមសម្ដែងសន្និមត់ថាចប់ប៉ុណ្ណេះអេវ៉ាំងញោមកាន់បបិលព្រះគុណព្រះករណាគង់លើអង្គណាដតកានកាន់សេចក្តីរំទុំអត់ទំបាត់នំរឿងអើយនឹងទីអេអត់មានខ្វាំងអងអព្រះគុណថ្លៃបរិសុទ្ធជាសាវៀងពុទ្ធព្រះជាម្ចាស់បានប្រងទេសនាធោច្បងច្បាំងតាមពុទ្ធណែដកព្រះងាអើយប្រងតេញស្នាញ៉ាងសនដានចិត្តចិត្តនេះនេះដែលមានឡើងវិជ្ជានឹងតណ្ហាគេឡែរួមរិតអិនអប់ប្រមាអោយភ្លឿចិត្តងថ្លាអាទាំងប្រុងស្រីនេកាលសម័យព្រះភគវន កន្លងរាប់ពាន់ឆ្នាំនេះនេះ
នៅតាធម្មយាពីរស់ក្រៃជន់នងពីរងផ្អែមយ៉ាង